បាទសូមស្វាគមន៍ប្រិមិត្តមកកាន់ឆានែលរឿងរ៉ាវតារាតារា4ដងនេះធ្លាប់ធ្វើជាគ្រូបង្រៀនមុនក្លាយជាអ្នកសិល្បៈល្បីឈ្មោះមនុស្សគ្រប់រូបសុទ្ធតែមានក្តីស្រមៃនិងព្រេងវាសនាផ្សេងៗគ្នាហើយសកម្មភាពបច្ចុប្បន្នរបស់យើងម្នាក់ៗក៏មិនប្រកាសថាអាចនឹងឆ្លោះបញ្ចាំងទៅកាន់អនាគតទាំងស្រុងដែរតួយ៉ាងដោយអ្នកសិល្បៈថៃ4ដងនេះមុនចាប់យកអាជីពធ្វើជាអ្នកសម្ដែងរហូតក្លាយជាតារាល្បីមានទស្សនិកជនគាំទ្រច្រើនផុលផុសកាលពីអតីតកាលពួកគេធ្លាប់ធ្វើជាគ្រូបង្រៀនហើយនៅក្នុងចំណោមនោះក៏មានអ្នកធ្វើការងារស្ម័គ្រចិត្តជួយដល់សង្គមដោយមិនគិតប្រាក់កម្រៃទៀតផងបាទតារាសម្ដែងទាំងនោះមានដូចជាបាទទី1គឺលោកប៉បថាណវ័តទូអាចប្រុសល្បីបំផុតក្នុងរឿងបុពេសន្ធវាសប៉បបានបញ្ចប់ការសិក្សាផ្នែក Art និង Design ហើយលោកធ្លាប់ធ្វើជាគ្រូបង្រៀនស្ម័គ្រចិត្តលើជំនាញនេះផងដែរទី2ណាវធីសណាតតារាស្រីរូបនេះធ្លាប់ធ្វើជាគ្រូបង្រៀនរួមកាលពីអតីតកាលដោយនាងបានបញ្ចប់បរិញ្ញាបត្រផ្នែក Art បាទទី3 Smart Chris Sada ការនៅរៀនក្រៅប្រទេសតារាប្រុស Smart គឺជាសាស្ត្រាចារ្យរូបវិទ្យាបាទទី4 Vava Nichari នាងគឺជាគ្រូកីឡាហែលទឹកដល់ស្រស់ស្អាតពោពេញទៅទេពកោសល្យមួយរូបដែលនាងបានប្រឡូកអាជីពនេះអស់រយៈពេលដល់ទៅ3ឆ្នាំ